បាញ់មិញពួកខ្ញុំបានទទួលដំណឹងពីពេទ្យថាអ្នកស្រីលក់រត់ចេញពីមន្ទីរពេទ្យហើយបងប្រុសហេតុអីចេញមកទីនេះម្នាក់ឯងក្នុងបន្ទប់អបសុកណាចេញមកយកខ្យល់អាកាសបន្តិចបងប្រុសបងស្រីខ្ញុំពិតជាធ្វើឲ្យបងប្រុសមានការឈឺចាប់ខ្លាំងណាស់ខ្ញុំសូមទោសចំពោះបងស្រីខ្ញុំទៅចោះគេពិតជាបានធ្វើបាបគ្រួសារតកូលលក់ច្រើនណាស់តែទោះជាយ៉ាងណាគេក៏បានបំពេញតួនាទីជាម្ដាយមើលថែហៅចង់ឲ្យពេញវ័យដែរនឹកឃើញដល់រឿងនេះខ្ញុំនៅតែអរគុណនាងអរគុណបងប្រុសហើយក្នុងផ្ទះដូចជាស្កាត់ពេកហើយពួកគេតាណាអស់ហើយអ្នកបម្រើទៅធ្វើការបងប្រុសមានការអីហ៎បើនាងជូនៅជាការល្អនៅពីចម្ងាយក៏ឮសូរសំឡេងស្រែកយំរបស់វានៅក្នុងសំណាក់នេះដែលវាដូចជាពោពេញទៅដោយភាពរស់រវើកអារម្មណ៍ក៏ល្អបងប្រុសនឹកនាងជូមែនទេកូនតូចនេះគ្មានកំហុសអីទេម្យ៉ាងទៀតឈ្មោះនាងជូគឺយើងជាអ្នកដាក់ឲ្យគេនាងជូមិនដឹងថាកូននេះនឹកនាដល់យើងដែលជាតារបស់គេទេគេនៅតូចណាស់ធ្វើយ៉ាងណាអាចចងចាំបានទេមិនអាចថាចឹងបានទេតើពេលនេះនាងជូគេមានកម្ពស់ប៉ុណ្ណាហើយយាយទៅផ្ទះទើបតែកន្លះខែកូននេះមានកម្ពស់ណាទៅបុកពិសាបង្អែមក្របឈប់ទៅធ្វើឲ្យត្រជាក់ខ្លួនបាទឆ្កាច់តាអ៊ីងយើងឲ្យលីជីងទៅសួរលោកគ្រូឈិននិងអ្នកបងហើតើពួកគាត់ព្រមមកនៅជាមួយពួកយើងឬមួយយ៉ាងណាពួកយើងបានជួបជុំគ្នាមានសភាពអ៊ូអរហើយអាចជួយគ្នាទៅវិញទៅមកបានមិនចាំបាច់រត់ទៅរត់មកយ៉ាងនេះទេអរគុណពុកលោកម្ចាស់លោកគ្រូឈិនថាម៉េចប្រហែលថ្ងៃនេះខ្ញុំមានការរវល់ក្នុងហាងស្នាមិនបានតាណាទេខ្ញុំមកគឺព្រោះតែចង់ជម្រាបលោកម្ចាស់ពីរឿងប៉ូលីសតាមរត់អ្នកស្រីលោកយ៉ាងម៉េចទៅហើយប៉ូលីសបានតាមរកគ្រប់ទីកន្លែងរហូតដល់ពេលនេះនៅតែមិនទាន់មានដំណឹងពីអ្នកស្រីលោកប៉ុន្តែបើតាមពួកគាត់យល់អ្នកស្រីលោកប្រហែលជាចាក់ចេញពីស្រុកនីងឈិនតាហើយបងប្រុសបងស្រីខ្ញុំមិនដែលទៅណាឆ្ងាយម្នាក់ឯងទេម្យ៉ាងទៀតពេលនេះគាត់ដូចជាមនុស្សលប់សតិអញ្ចឹងឥឡូវនេះគិតយ៉ាងម៉េចទៅស្រាលវិញដែលគេបិទខ្លួនឯងឲ្យគេជាអ្នកផឹកខ្លួនឯងចុះ
អ្នកនាងអ្នកស្រីអ៊ីងអត់ទេអ្នកនាងលោកមកហើយពុកនឹកនាងជូនណាបងទៅផ្ទះវិញទៅហើយចង់ត្រូវការបងគ្រួសារខ្ញុំក៏ត្រូវការបងដែរពុកមានកូនស្រីដូចនាងហើយចង់មានប្រពន្ធដូចនាងជួយមើលថែឲ្យខ្ញុំទៅវិញតើបានប្រយោជន៍អីទៅនោះដូចជាបងបាននិយាយខ្ញុំមានតែម្នាក់ឯងមិនអាចជំនួសម៉ែកូនអ្នកទាំងពីរបានទេតើពេលណាទើបនាងតែទម្លាប់តាំងខ្លួនជាអ្នកជួយសង្គ្រោះជីវិតមនុស្សលោកខ្ញុំមកថ្ងៃនេះនិយាយពាក្យនីមួយៗចំពោះបងគឺចេញពីក្នុងបេះដូងរបស់ខ្ញុំមកបងមើលមុខខ្ញុំទៅមើលមុខខ្ញុំផងមកបានខ្ញុំក៏ប្រាប់នាងពី3ម៉ាត់ជាពាក្យពិតក្នុងចិត្តនិយាយមកចោះឥឡូវនេះខ្ញុំកំពុងតែជួយឪពុកខ្ញុំផ្ដាច់គ្រឿងញៀនខ្ញុំឃើញគាត់ឈឺចាប់យ៉ាងនេះខ្ញុំក៏សូមស្បត់ចំពោះទេវតាបើសិនជាគាត់គេចផុតពីគ្រោះថ្នាក់លើកនេះខ្ញុំសម្រេចចិត្តបោះបង់រឿងស្នេហាប្រុសស្រីកំដៅពុកខ្ញុំមួយជីវិតរឿងស្នេហាសម្រាប់ខ្ញុំជាអ្នកទទួលប្រាជ័យជាដំបងគឺលីជីងបន្ទាប់មកគឺហៅចុងនេះហើយគឺជាវាសនាមនុស្សលោកបងជាកំរំនឹងខ្ញុំអីនៅពេលដែលខ្ញុំបង្ខំបេះផ្លែឈើដែលមិនទាន់ទុំនោះខ្ញុំស្គាល់រសជាតិរវាងជូរចត់អស់ទៅហើយខ្ញុំមិនចង់ធ្វើបាបខ្លួនឯងម្ដងទៀតទេប៉ុន្តែខ្ញុំដឹងថានាងចង់ធ្វើម៉េចខ្ញុំប្រាប់នាងទៅចោះខ្ញុំមិនមែនជាកូនប្រសារល្អមិនមែនជាប្រពន្ធល្អហេតុនេះហើយខ្ញុំសុខចិត្តធ្វើជាកូនកតញ្ញូតាំងពីបងប្រុសខ្ញុំស្លាប់ទៅសុខភាពពុកខ្ញុំចុះខ្សោយជាងមុនគ្រួសារខ្ញុំត្រូវការខ្ញុំហាងស្រាក៏ត្រូវការខ្ញុំដែរខ្ញុំមិនអាចទៅគ្រួសារតកូលលោកបានទេខ្ញុំសប្បាយចិត្តណាស់ដែលលោកម្ចាស់ស្រឡាញ់នាងជូនាងនាំនាងជូទៅពី3ថ្ងៃចោះអរគុណបងយាយជាឥឡូវនេះខ្ញុំក៏មិនសូវមានពេលមើលថែកូននេះដែរឲ្យនាងយកទៅផ្ទះពី3ថ្ងៃមានអ្នកមីងហងជួយមើលការខុសត្រូវខ្ញុំមិនបារម្ភទេតើពួកយើងនៅតែជាបងប្អូនល្អនឹងគ្នាមែនទេនាងនិយាយទៅមើលចៅសម្លាញ់តាឆ្លាតអត់លោកម្ចាស់លោកគ្រូឈិននិងប្រពន្ធគាត់បានមកមើលលោកម្ចាស់ហើយយើងបាននិយាយប្រមាណដកទៅហើយមិនបានជានិយាយមិនច្បាស់លោកម្ចាស់ឈិនអ្នកស្រីឈិនមកនេះអញ្ជើញគួយណាសំជើញម្យ៉ាងទៀតហៅខ្ញុំថាលោកគ្រូឈិនទៅបានហើយហីនេះគឺនាងជូយាយប្រហែលថ្ងៃនេះមានការរវល់ហេតុនេះហើយឲ្យនាងជូមកខ្ញុំជួយមើលថែថ្ងៃក្រោយគេនឹងយកទៅផ្ទះគេវិញអូការពិតគឺអញ្ចឹងខ្ញុំស្មានថាលីជីងកុហកខ្ញុំថាអ្នកនាងលក់ឈប់ត្រឡប់មកវិញហើយម៉ែវាកុំនិយាយច្រើនពេកសំទោនាងជូត្រូវការបដូរកតបហើយអ្នកទាំងអស់គ្នាជជែកគ្នាលេងចោះខ្ញុំលាសិនហើយនាងជូទៅយើងអ្នកនាងធំម៉ែកុំហៅខ្ញុំអ្នកនាងធំម៉ែនៅតែជាម៉ែរបស់ខ្ញុំនៅតែជាកូនរបស់ម៉ែអ៊ីងនិយាយត្រូវអ្នកបងមានគុណធំធេងជាងអ្វីទៅទៀតអ្នកទាំងពីរសុទ្ធតែជាឪពុកម្ដាយរបស់អ៊ីងជានិច្ចមិនអាចកែប្រែបានខ្ញុំសូមអរគុណអ្នកទាំងពីរថ្ងៃនេះទៅយកទឹកតែជំនួសស្រាជូនអ្នកទាំងពីរខ្ញុំមិនភ្លេចគុណទេអ្នកទាំងពីរជាអ្នកសង្គ្រោះជីវិតកូនស្រីខ្ញុំទេលោកម្ចាស់កុំនិយាយពីរឿងគុណស្រីអីតាមពិតអ៊ីងជួយមើលថែពួកខ្ញុំជាង10ឆ្នាំនេះក៏ជាប្រទានរបស់ទេវតាសម្រាប់ពួកខ្ញុំដែរមកយើងទាំងអស់គ្នាសូមអញ្ជើញហេ